សូមក្រុមនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនថ្ងៃនេះនាងខ្ញុំសូមបង្ហាញអំពីរបៀបនៃការធ្វើស្ករស្រាក់ឬក៏ស្ករផែនរបស់មីងរបស់ខ្ញុំនៅក្នុងភូមិព្រះដាហើយនេះគឺជាសកម្មភាពដែលពួកយើងកំពុងតែប្រខាស្ករហើយស្ករគឺយើងលាយជាមួយស្ករសហើយនឹងស្ករត្នោតបងប្អូនបន្តមកទៀតបើយើងមិនលាយទេគឺយើងអត់អាចឲ្យវារឹងបានទេហើយមួយទៀតដែរបងប្អូនណាអាការធ្វើស្ករស្រាក់ឬក៏ស្ករផែននេះបើសិនជាយើងអត់បានលាយជាមួយនឹងស្ករសទេគឺអត់អាចឲ្យស្ករនោះរឹងបានទេប៉ុន្តែគេមានបរិមាណគេក្នុងការលាយហើយបងប្អូនអាចឃើញនេះគឺជាពុម្ពហើយពុម្ពស្ករនេះគឺយើងធ្វើអំពីស្លឹកត្នោតបន្ទាប់ពីស្ករដែលយើងបានកូរហើយគឺយើងយកមកដាក់នៅក្នុងពុម្ពហើយទុកវាប្រហែលជា10ទៅ15នាទីវារឹងហើយរឹងហើយយើងក៏អង្គុយបេះវាបែបនេះហ្នឹងណាអានេះគឺប្អូនជីដូនមួយខ្ញុំក៏កំពុងតែអង្គុយបេះស្ករឲ្យម៉ួយហើយតាកតុងជាមួយនឹងស្ករនេះដែរបងប្អូនគឺពួកយើងអត់បានលក់នៅក្នុងមុខផ្ទះទេគឺយើងមានម៉ួយដែរគេមកយករបៀបថាមកទឹកចេះគេយក4-500ស្រាក់ណាបងប្អូនដើម្បីយកទៅលក់បន្តនិយាយរួមទៅគឺមីងរបស់ខ្ញុំអញនិយាយបានថាកើតជាអ្នកបោះដុំស្ករត្នោតទាំងស្ករស្រាក់ហើយនិងស្កររាវដោយសារតែមីរបស់ខ្ញុំកាត់ឡើងត្នោតក្រោយផ្ទះហើយនេះគឺជាស្ករស្រាក់អាធំយើងមាន2ទំហំធំមានអាតូចហើយនិងអាធំហើយអាធំតម្លៃវារៀងថ្លៃជាងអាតូចហើយបន្តមកទៀតទៅពីយើងបេះវាចេញពីពុំហើយគឺមីងរបស់ខ្ញុំកាត់យកមករៀបដាក់នៅក្នុងគេហៅថាស្លឹកត្នោតណាហើយមកស្រាក់គឺយើងដាក់ចំនួន10ដុំអាទូចក៏10ដុំអាធំក៏10ដុំហើយទៅពេលដែលយើងដាក់បត់ចេះហើយគឺយើងដាក់ខ្ចប់ស្លឹកត្នោតហើយយើងបត់មកជាយើងទៀតហើយបន្ទាប់ពីយើងបត់ហើយកុំឲ្យវាលលុងណាទៅពេលវាលលុងគឺវាជ្រុះហើយគឺនិយាយរំទៅពួកយើងជំនាញក្នុងការរៀបចំស្ករស្រាក់ស្ករត្នោតអញ្ចឹងគឺធ្វើមួយថ្ងៃមួយថ្ងៃរាប់រយស្រាក់បងប្អូនប្រហែលជាបងប្អូនខ្លះក៏អាចដឹងពីរបៀបរុំឬក៏គេធ្វើមកឲ្យបានកាត់ស្ករណាបងប្អូនហើយគឺពេលដែលយើងរុំចាស់ហើយគឺយើងកាត់វាឲ្យស្អាតហើយយើងយកទៅឲ្យម៉ួយតាកតូនជាមួយនឹងស្ករនេះដែរគឺបងប្អូនមួយចំនួនក៏យកទៅញ៉ាំជាមួយនឹងទឹកតែឬក៏ជាមួយនឹងទឹកធម្មតាណាហើយអ្នកខ្លះវិញគេយកទៅធ្វើជាមួយនំផ្លែអាយជាពិសេសគឺនំផ្លែអាយបងប្អូននៅខាងបដាគឺគេពេញនិយមមែនទែនអាកោត្នោតនំផ្លែអាយគឺបែបលក្ខណៈថាស្រក់ស្រែហើយភិកច្រើនកាត់គឺដាក់ម៉ួយមានម៉ួយគេមកយកទៅលក់នៅក្រុងមានអ្នកខ្លះបងប្អូនគេលើកស្កររបស់មីងខ្ញុំយកទៅលក់នៅក្រៅប្រទេសហាដោយសារតែស្ករកាត់គឺធម្មជាតិសុទ្ធសាធជាពិសេសគឺស្កររាវប៉ុន្តែអានេះជាស្ករស្រាក់បងប្អូនហើយខ្ញុំបញ្ជាក់ឡើងវិញស្ករស្រាក់គឺយើងត្រូវតែលាយជាមួយនឹងស្ករសដោយសារតែយើងអាចយកស្កររាវទៅធ្វើជាស្ករស្រាក់បានទេវាអាចរឹងបើសិនជាក្នុងករណីយើងយកស្ករទៅធ្វើជាស្ករស្រាក់ដោយមិនលាយស្ករសគឺពិបាកវាអាស្រ័យទៅលើអាកាសធាតុណាបងប្អូនបងប្អូនខ្លះ
គាត់យល់ច្រឡំថាធ្វើស្ករស្រាក់គឺអត់ដែលលាយស្ករសទេប៉ុន្តែជាក់ស្ដែងគឺយើងលាយបងប្អូននេះយើងប្រាប់តាមត្រង់ថាលាយដោយសារតែនិយាយរំទៅគឺបើយើងអត់លាយទេគឺវាអត់រឹងទេហើយបងប្អូនអាចមើលដែរថារបៀបធ្វើបែបម៉េចបែបអីណាបងប្អូនគឺអានេះជាទំហំធំហើយអ្នកខ្លះក៏កាត់កំងខ្សែធំអ្នកខ្លះក៏កំងខ្សែតូចហើយមួយទៀតដែរបងប្អូនបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចង់កំងស្គរមានញោមយកទៅលក់អីអាចខមមិនដើម្បីទិញក៏បានពួកយើងគឺនៅក្នុងភូមិបដាហើយមួយទៀតនៅខែ11 12នេះពួកយើងនឹងមានស្គររាវហើយបងប្អូនបើសិនជាបងប្អូនត្រូវការស្គររាវអីអាចខមមិនទិញបានណាបងប្អូនហើយក៏អរគុណសម្រាប់ការទស្សនាវីដេអូមួយនេះជួបគ្នាវីដេអូខាងក្រោមទៀត